មកដល់ហើយមកដល់ហើយបងប្អូននាគខ្មៅឈឿនលវៃថ្ងៃនេះជួបជាមួយកីឡាករមកពីប្រទេសអ៊ីរ៉ង់បងប្អូនបាទកំពុងតែវាយវាយមិនឃើញត្រូវស្អីផងបាទកីឡាករអ៊ីរ៉ង់ទៅជាឈឺចុកចាប់អីណានៃទេបងប្អូនបាទអានេះដូចជាចង់ស៊ីលាក់មកទេបាទអ៊ីរ៉ង់ចេះចេះអីសង្ឃឹមតែថ្ងៃក្រោយគឺអត់ឃើញមុខមកប្រកួតទេទេបាទប្រកួតមិនឃើញតែត្រូវស្អីផងបាទទៅជាឈឺចុកចាប់បោះបង់ការប្រកួតអីណានៃឆ្កុយអើយបងប្អូនហើយបាទដូចជាមិនសមសោះ បាទទឹកទី1ចាប់ផ្ដើមបាទខ្ពស់ឡើងដូចគ្នាបាទដល់ទៅនេះដូចអត់អត់ឆ្លោះទេបាទទឹកទី1ដឹងដល់អ្នកបានពីជាហើយយើងល្បីទៅតាមប្រធានឡើយនេះបាទអ្នកជឿបានប្រធានដំបូងចាប់ជឿអ្នកចាក់លឹកទឹកមកវិញដែរពីបងមែនបាទមកដល់ដល់ថាថាហើយហើយលើជុំលុំឡើងជុំលុំឡើងនេះបាទបញ្ញានេះចូលឡើងយុគកោមកដល់ដល់ទៅថាពេញច្បាស់ដូចគ្នាដល់ជឿនេះគុំកញ្ញាជឿមួយបាទហើយដល់តាមមកផងដល់បណ្ដាកូនកូនថ្ងៃនេះនេះបាទព្រៀងព្រៀងដូចជាបខំថឹកជឿទៅលើលើថឹកជឿទៀតទៅលើលើថឹកជឿទៀតទៅលើលើដាក់ទៅជឿយុគមកចូលទៀតចាំដល់ទៅទៀតចាំដល់ដល់សំពីទៅលើកីឡាករមកដល់ហើយបាទតែว่าសំពីនេះទុកទុកបាទចូលពីជឿជឿទៀតជឿទៀតជឿជឿជឿយកទៅព្រៀងព្រៀងអត់អត់រត់មកហើយបាទ Four, ដូចតកាបានមួយទីជាបន្ត seven, eight, បាទដើម្បីមហាបទអង្គពីសាវីបន្តការប្រកួតយ៉ាងទឹកទឹកចាំទីទៅជាដើម្បីបាត់ទៅតាមរឿងណាឬក៏មហាអត់បាទរត់រត់រយៈសទុកប្រកាសទុកទុកទុកយ៉ាបាទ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 យ៉ាបាទរត់ដល់ទីបានហើយរត់ដល់ទីបានហើយបាទ four, បាទគីឡាកររត់បាទ seven, eight, 8ដកមកអត់ទេបាទចាប់ទៅហើយបាទនេះគឺតាមទៅឆាប់ទៅភឹងទៅដល់ដល់ពីជើងវិញបាទបាទជើងនេះគឺថាចុកឆ្អន់យ៉ាងខ្លាំងណាស់អូទៅចាប់ទៅទីដល់តែឈឺមួយមួយដែរហើយអរគុណដល់មហាកតគ្នាបាទនៅក្នុងទឹកទី1បាទឈាមល្បីសេថយបាទតំណែងមើលចុះបាទ គុកមកកែស្រុតមកសាចូលចូលពីពីក្បែរស្មាខាងក្រោយបាទហើយគឹមក្បែរស្មាហើយនឹងកន្លែងមកចំណុចទៀតបាទជួយវិញចូលទៀតហ្នឹងរេរេរេបកមកកែបាទអោគុកជឿបាទតែជឿវិញនេះអឺមកបាត់ទៅសម្រាប់ខាងទី2តែអាការៈនេះគឺជឿបាទសម្រាប់កីឡាករបាទកូនបាទ ជ័យជំនះត្រូវ